សូមស្វាគមន៍មកកាន់ Channel ខ្មែរ VFX ជួបខ្ញុំបាទច័ន្ទវាសនាសាជាថ្មីម្ដងទៀតថ្ងៃនេះយើងនឹងមានមេរៀនដ៏គួរឲ្យចាប់អារម្មណ៍មួយដែលប្រិយមិត្តអាចយកទៅប្រើបច្ចេកទេសនេះនៅក្នុងភាពយន្តឬក៏ការរចនាវីដេអូផ្សេងៗតោះសូមមើលទាំងអស់គ្នាអ្វីដែលយើងត្រូវធ្វើនៅថ្ងៃនេះឥឡូវនេះយើងកំពុងតែនៅក្នុង After Effects CC ជាធម្មតាខ្ញុំជ្រើសរើសយក Com ដែលប្រើ1920x1080 frame rate 25 second វិនាទីខ្ញុំយក10អញ្ចឹងខ្ញុំឲ្យឈ្មោះថានេះ main com បាទហើយនេះខ្ញុំបានរៀបចំរូបភាពបាទគឺជារូបភាពផ្ទៃមេឃបាទដែលវាមាន solution ខ្ពស់បាទអូខេហើយឥឡូវនេះយើងត្រូវបង្កើត solid មួយយកដោយ right click new solid បន្តមកដាក់ឈ្មោះថា element 3D ចូលទៅកាន់ element ទាញវាចូលទៅក្នុងផ្ទាំង solid បាទហើយបេតុងវានឹង pop up ឡើងមកដូចនេះចូលទៅ scene setup អូខេផ្ទាំង element load មកអញ្ចឹងដើម្បីរចនាបែបបត់នេះបានតើតើយើងមាន plug in របស់ video copilot គឺ JetStrike JetStrike គឺជាបណ្ដុំ model តាក់ទងជាមួយនឹងយន្តហោះនិងគ្រឿងអវកាសផ្សេងៗបាទដែលមើលទៅស្រស់ស្អាតអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ website របស់ video copilot អូខេអញ្ចឹងខ្ញុំសូមជ្រើសរើសយក model មួយដែលត្រូវប្រើ JumboJet 02បាទអញ្ចឹងខ្ញុំយកJumboJet 02ជា model ដែលខ្ញុំត្រូវប្រើអូខេបាទវាស្រស់ស្អាតមែនទែនអូខេអញ្ចឹងដោយសារតែ environment របស់យើងគឺផ្ទៃមេឃអញ្ចឹងយើងសូមចូលទៅកាន់ environment បាទទៅរមើល environment របស់ video copilot មកmodel jet strike map អូខេចឹងយើងយក view ឲ្យធំមកអូខេចូលទៅ d sky image មួយនេះបាទចឹងសូមដំឡើង brightness វាបន្តិចអូខេ contrast អូខេបាទអញ្ចឹងគឺដើម្បីឲ្យវាស៊ីគ្នាជាមួយនឹងផ្ទៃមេឃរបស់យើងបាទចុចអូខេបាទអូខេឥឡូវនេះ model របស់យើងបានមកដល់ហើយអញ្ចឹងខ្ញុំសុំតម្លាក់ solution របស់វានៅសល់ហាស់ដើម្បីងាយស្រួលធ្វើការអ្វីដែលយើងត្រូវធ្វើបន្ទាប់មកទៀតនោះគឺ
បង្កើតកាមេរ៉ា right click នៅទីនេះបន្តមក new camera អញ្ចឹង35 mm គឺល្មមបាទអូខេ click OK បាទអញ្ចឹងយើងសាកមើលចុចយក camera tool មកបាទនេះគឺជា model របស់យើងបាទចុចអក្សរ C លើ keyboard ដើម្បីបដូរ camera tool អូខេបាទអញ្ចឹងអ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺចាក់ live ដូចជាក្នុងមេរៀនមុនអញ្ចឹងរបៀបនៃការចាក់ live ខ្ញុំបានប្រាប់រួចម្ដងហើយគឺយើងត្រូវមើលទិសដៅពន្លឺនៅទិសដៅពន្លឺវាចេញមកពីខាងណាទិសដៅពន្លឺគឺវាចេញមកពីខាងនេះនេះព្រោះថាទិសដៅពន្លឺវាចាំងចំនៅលើពពកហើយពពកវាមានលក្ខណៈល្ងឹតផ្ទៃដុំដុំនៅចំហៀងឈៀងខាងមុខបាទអញ្ចឹងគឺយើងត្រូវចាក់ទិសដៅពន្លឺពីនេះមកនេះអញ្ចឹងបង្កើតពន្លឺមក right click new light បាទអញ្ចឹងខ្ញុំប្រើ ambient light ហើយ ambient light parallel spot ហើយនឹង point ខ្ញុំបានបញ្ចូលរួចហើយអញ្ចឹងខ្ញុំសុំយក ambient បន្ទាប់មកយកបញ្ចូលចាក់ទៅនេះអូខេហើយ intensity សុំយកត្រឹម50អូខេស្រីវិញតិចមកអូខេអញ្ចឹងវាធ្វើឲ្យ 3D របស់យើងវាកប់ទៅក្នុងផ្ទៃមេឃឲ្យវាស៊ីគ្នានៅក្នុងនឹងដែរអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងបង្កើត line ទៀតបាទគឺបង្កើត line ដែលមានដូចពន្លឺព្រះអាទិត្យអញ្ចឹងយើង right click new solid no sorry not solid main solid គឺ line អូខេអញ្ចឹងគឺយើងយក parallel line អញ្ចឹងឲ្យ intensity របស់វាកាន់ខ្ពស់កាន់តែល្អវាកាន់តែភ្លឺឲ្យ400អូខេអើអាឡាយរបស់យើងដូចឆ្ងាយមែនទែនចូលទៅ top view បានមក active camera view វិញអូខេតាមបទពិសោធន៍របស់ខ្ញុំយើងប្រើ line 2ល្អដើម្បីឲ្យវាមានជំនួយស្មោល
ចឹង duplicate line ដែលចុចទៅលើ line ទី2នេះហើយចុច control D អញ្ចឹងយើងត្រូវស្រេ line ទី2នេះដើម្បីឲ្យវាខុសគ្នាហើយ line ទី2នេះយើងអាចតម្លែ intensity របស់វាចឹងយើងយកទៅត្រឹម100ទៅទៅបានហើយអូខេចឹងយើងមើលទៅ 3D model របស់យើងវាហាក់ដូចជារៀងសាបរបស់ 3D model របស់យើងដូចនៅរៀងមុតចឹងយើងចង់ឲ្យវាកាន់តែកប់បាត់ចឹងយើងអាចស្រេចទៅលើ 3D model យើងapply ពាក្យថា curve ដាក់ curve ចូលហើយយើងអាចសេរីអូខេឥឡូវនេះ 3D របស់យើងបានវានៅក្នុងនេះហើយចឹងចុច C សម្រាប់ camera tool អូខេរៀបចំ plong ឲ្យស្អាតបន្តិចមកអូខេតោះឥឡូវអ្វីដែលយើងត្រូវធ្វើនៅពេលនេះដើម្បីបង្កើតចលនាឲ្យយន្តហោះនឹងវាហោះនៅលើមេឃដោយហោះនៅលើមេឃហើយកាមេរ៉ាចាប់ពីលើហើយ zoom ចូលមកគៀកយន្តហោះគឺយើងត្រូវឲ្យផ្ទៃ background របស់យើង sky នេះ sky image នេះគឺ 3D សិនលើយើងបើក 3D មកពេលណាដែលយើងបើក 3D មកវាប្រកបជា effect line វា effect line នេះអា line 3លើនេះមកកាន់background 3D របស់យើងអញ្ចឹងធ្វើមិនអញ្ចឹងដំណោះស្រាយគឺយើងចុច AA ពីរដងឲ្យជាប់បន្ទាប់មកយើងឃើញផ្ទាំងមួយគឺយើងយកពាក្យថា accept light on ហ្នឹងគឺយើងអស់វាបិទវាចោលអញ្ចឹងគឺវាលេងប៉ះពាល់ដល់ 3D របស់យើងហើយលេងប៉ះពាល់ដល់ background របស់យើងហើយអូខេអ្វីដែលយើងត្រូវធ្វើបន្ទាប់ទៀតគឺបង្កើត shot អូខេតោះចាប់ដើមចឹងយើងចូលទៅកាមេរ៉ាចុច P ហើយចុច Shift A ដើម្បីចូលទៅកាន់ point of interest ហើយនិង position ឥឡូវខ្ញុំសូមពង្រួម composition ប្រើតែ6បានហើយអូខេអញ្ចឹងគឺយើងបង្កើត keyframe ចុចទៅលើ stopwatch ទាំងពីរហ្នឹងមកបន្ទាប់មកអ្វីដែលយើងត្រូវធ្វើគឺព្យាយាមធ្វើម៉េចឲ្យវា short ហ្នឹងហាក់ដូចជាយើងថតពីលើតលាក់ចុះមកក្រោមមកគៀកយន្តហោះបាទអញ្ចឹង plong ខ្ញុំយកប៉ុណ្ណឹងហើយខ្ញុំទាញ cursor យើងថយក្រោយមកបន្ទាប់មកអូសវាទៅក្រោយហ្នឹងមកអូខេអូសវាទៅក្រោយហើយចង់ឲ្យវាមើលទៅឃើញដូចយើងឆ្ងាយបន្តិច
អូខេតោះឥឡូវយើង preview មើលទីសិនមែនអូខេបាទនេះគឺកាមេរ៉ាថតទម្លាក់ចូលក្រោមហើយមកគៀកបាទអូខេប្លង់ប៉ុណ្ណឹងខ្ញុំគិតថាវាស្អាតហើយឥឡូវយើងចូលទៅដល់បច្ចេកទេស2ទៀតដើម្បីធ្វើឲ្យ 3D របស់យើងនឹងវាកាន់តែកប់នៅក្នុង background ជាមួយនឹង mesh នឹងឲ្យវាមើលទៅឬ realistic ឲ្យវាមើលទៅរាងពិតៗកុំឲ្យដូចវាឆៅពេកអញ្ចឹងបច្ចេកទេសទី1គឺចាំតែទី1គឺយើងអាចធម្មតាបើយើងសម័យយើងថាយើងនៅលើ mesh ហើយយើងព្យាយាមថតយន្តហោះដែលមានយន្តហោះមួយទៀតជាងយន្តហោះមួយទៀតហើយយើងចាប់កាមេរ៉ាពីយន្តហោះមួយទៅយន្តហោះមួយវាពិបាកធ្វើឲ្យដៃរបស់យើងនឹងវានឹងហើយវាប្រកាសជារៀងគឺអង្គើហើយយន្តហោះក៏វាហោះដូចរៀងដែតបន្តិចៗអញ្ចឹងយើងត្រូវធ្វើម៉េចអញ្ចឹងអ្វីដែលយើងត្រូវធ្វើនេះគឺយើងចុច Alt ឲ្យជាប់ហើយចុច Stop Word ឬ Point of Interest នេះបន្ទាប់មកយើង White Expression ចូលដែលប្រើ Vigor អូខេបើកវងកញ្ចក់1,50បាទ1.50បាទហើយ Vigor នេះតម្លៃកំណត់ឲ្យនេះគឺយើងអាចដូរបានទេអត់អីទេបាទយើងមើលទៅល្មមមកសំចាំយើងយកបើថាយើងវាអត់សំវាអត់ដំណងអីទេចាំយើងដូរក៏បានដែរបាទអញ្ចឹងដូចជាវារៀងញាក់ពេកបាទអញ្ចឹងបើកាលណាញាក់ពេកយើងអាចដូរតម្លៃលេខនេះយើងអាចដូរពី1ទៅ5សាក់មើលទៅដើម្បីឲ្យវារំញ័រ5 second ម្ដងអញ្ចឹង5 second ម្ដងសំទុះបើមាន5 second ម្ដងហើយវាមានបាទកម្រិតបាទកាន់តែខ្លាំងអញ្ចឹងបើយក5វាកាន់តែខ្លាំងហើយអញ្ចឹងយើងអាចបន្ថយមក0.50សាកមើលបាទបាទតឥឡូវឆែកលទ្ធផលទាំងអស់គ្នាបាទអូខេអញ្ចឹងគេថាប៉ណ្ណឹងវាស្អាតហើយបាទវារៀងគឺគឺទីជាងវាអត់នឹងទេព្រោះសម័យថាវានៅលើវាខ្ចល់ខ្លាំងអូខេបាទតោះចូលដល់បច្ចេកទេសទី2ចុងក្រោយបាទខ្ញុំសុំបង្ហើបបន្តិចអញ្ចឹងនៅលើមេធម្មតាវាមានរស័តផ្សែងពពកអីចឹងទៅបើយើងចង់ធ្វើឲ្យ 3D របស់យើងវាកប់នៅក្នុងនោះយើងអាចធ្វើផ្សែងឲ្យវាហុយហាក់ដូចជាកាមេរ៉ានឹងថតនៅបាទពីក្រោយផ្សែងខ្ញុំមានផ្សែងហុយចឹងទៅបានស្រូមទៅដល់យន្តហោះចឹងទៅអញ្ចឹងយើងធ្វើអានឹងទៀតបាទចុះចូលដល់នេះយើងបង្កើតខំថ្មីដែលយើងឲ្យឈ្មោះខំនោះថា Cloud ពពកអូខេ right click new solid អូខេអញ្ចឹងយើងឲ្យឈ្មោះ cloud ទៅដែរបន្ទាប់មកអ្វីដែលយើងត្រូវប្រើគឺយើងត្រូវប្រើ plug in របស់ហៅថា particular បើបងប្អូនអត់មាន particular ទេអាចបើ check រមើលតាម website ដើម្បី download យកមកប្រើ particular នេះ
បាទសូមបង្ហាញដល់ quick tip លឿនលឿនតិចតិចទេបាទអញ្ចឹងគឺនេះ emitter នេះគឺទំហំគ្រាប់ដែលត្រូវកើតមកអញ្ចឹងឲ្យវា200ចុះហើយយើងជឿនតិចអូខេយើងឆេងពី point ទៅជា sphere អូខេបន្តមកយើងចូលទៅdirectional all មកយក unform បាទអញ្ចឹងយើងចូលទៅដល់ particle អញ្ចឹង size យើង increase size វាធំធំមកអូខេបន្តមក size random បាទឡើងតិចមក opacity 100% ត្រូវអាចទី random អូខេ fader អញ្ចឹងអាចឲ្យដល់60ទៅបាទឥឡូវយើងតម្លាក់ size ទីសិនឲ្យស្រួលមើលអញ្ចឹង size យក10អី30មើលបាទអូខេចូលទៅដល់ physics gravity 0អូខេ air win x អូខេចង់ឲ្យខ្យល់បក់ទៅខាងណាបាទអញ្ចឹងអូខេតោះឥឡូវយើងទៅធ្វើការជាមួយនឹង particle វិញខ្សែយើងឲ្យមកបាទដូរពណ៌វាបន្តិចហ្នឹងបាទអូខេតោះឥឡូវយើងចូលទៅដល់ main com របស់យើងហើយចូលទៅ property ហើយដាក់ទាញ cloud ចូលអញ្ចឹងបើវាលូតមកបាំងអញ្ចឹងក៏មានការព្រួយបារម្ភអីយើងទាញវាមកព្រោះ particle នោះវាដើរហើយអញ្ចឹងចុចចំ cloud ហើយចុចអសរ t តម្លាក់ opacity របស់វានៅត្រឹមតែ20ទេទៅបានហើយអញ្ចឹងវាហាក់ដូចជាវាមានផ្សែងហុយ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 នៅកាត់នឹងបាទអញ្ចឹងចង់ឲ្យវាយើង up ជាងនឹងទៀតយើងដំឡើង opacity របស់វា40អីចឹងទៅអញ្ចឹង40វាកាន់តែកប់បាត់នៅក្នុងនឹងហើយអញ្ចឹងយើងសាកយក50មើលអូខេអញ្ចឹងកលឹះមួយទៀតពេលនៅឆ្ងាយយើងវាបាំងជាមួយនឹងផ្សែងពពកខ្លាំងយើងក្រាស់ចឹងទៅយើងមើលឃើញព្រលព្រលចឹងអញ្ចឹងមួយទៀតយើងអាចបង្កើត keyframe នេះគឺដូចចុចទៅលើ stopwatch របស់cloud ហ្នឹងមក opacity 50ហើយបន្តមកមកដល់ពាក់កណ្ដាលធំនេះយើងអាចបន្ថយ opacity នៅសល់ត្រឹម20ចឹងទៅបន្តមកមកដល់កាន់តែគៀកយន្តហោះនេះវាកាន់តែយើងឆ្លាស់ចឹងទៅយើងអាចតែ opacity នឹងនៅសល់15អីចឹងមកអូខេតោះឥឡូវយើង preview មើលទាំងអស់គ្នាបាទអូខេនេះគឺស្រស់ស្អាតហើយបាទមានហាក់ដូចជាផ្សែងហុយនៅកាត់មុខយន្តហោះហ្នឹងអូខេអញ្ចឹងថ្ងៃនេះគឺមានបច្ចេកទេសនឹងប៉ុណ្ណឹងសង្ឃឹមថាបច្ចេកទេសនេះនឹងអាចជួយបាទជាគំនិតនិងជាក
ការច្នៃប្រឌិតខ្លះៗសម្រាប់បងប្អូនយើងដែលខាង design ឬក៏កាត់តវីដេអូបាទអរគុណច្រើនចង់បានមេរៀនបាទកាត់តវីដេអូផ្សេងៗទៀតបាទសូម complete ជួយ like subscribe comment ហើយនិង share វីដេអូដើម្បីចែករំលែកទាំងអស់គ្នាផងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀត